Chơi nhập cái chỗ. Xong chơi mày tụi Thank you, Your Honor. May the base of Makhan Lopati. Thank you. I'd just like to inform the chamber that we are informed that Nguyen Che is sleeping in the holding cell. So I'm not sure how that fits in with remote participation. He's sleeping. He's not participating. He's waived his right to participate. So could he please go back to the detention center? Thank you, Your Honor. As Your Honours are aware, the detention centre doesn't have the videos, video facilities for any of the accused to participate in the proceedings through the telephone and through the screen. Whether Mr. Nguyen Che decides to sleep or not off, that's a question for him. But it is important that at this trial, ដែលទីនោះសម្រាប់នៅទីនោះឬក៏មិនសម្រាប់នោះទេគឺវាអាស្រ័យទៅគាត់ឬក៏ដំរើឲ្យចូលរួមនៅមានវត្តមាននៅក្នុងសវនាការនៅក្នុងទីនេះលើកលែងតែមានកលៈទេសៈពិសេសណាមួយដែលទាមទារឲ្យគាត់ បាទអរគុណសព្រញ្ញាអង្គជំរះគាត់សម្គាល់ថាអ្វីដែលលើកឡើងដោយសហមេធាវីកាលពីក្តីនួនជាហាក់ដូចជាដដដែលដដដែលដូច្នេះអង្គជំរះមិនសម្រេចអ្វីទេក្រៅពីតម្កល់នៅក្នុងសម្រេចរបស់ខ្លួនដែលបានសម្រេចរួចហើយនេះជាវិធានការរបស់តុលាការដំរើឲ្យជន់ជាប់ចោតចូលរួមនៅក្នុងកិច្ចដំណើរការ សមនាការតាមនីតិវិធីដែលមានចែងនៅក្នុងវិធានទីក្នុងយើងមិនអនុញ្ញាតឲ្យនិយាយអ្វីទៀតទេសូមបកគលពីតិការទៅមេធាវីកាលពីក្តីខៀវសំផន សូមអរគុណលោកប្រធានសូមគោរពក្រុមប្រឹក្សាជំនុំជម្រះសូមគោរពអង្គសាមណការខ្ញុំបាទសូមធ្វើសេចក្តីថ្លែងតកតងទៅនឹងការទទួលយករបស់ផុសតាងដូចតទៅកាលពីព្រឹកមិញខ្ញុំបានបញ្ជាក់ថាយើងទាមទារឲ្យមានការដេញដោលជាក់លាក់ នឹងតទល់គ្នានៅចំពោះមុខអង្គជំនុំជម្រះលើឯកសារនីមួយៗឲ្យបានច្បាស់លាស់ហើយខ្ញុំបាទក៏បានបង្ហាញពីជំហរថានឹងធ្វើការជំទាស់រកការសន្មត់ជាមុនអំពីភាពទទួលយកបានរួមទាំងឯកសារដែលយោងនៅក្នុងកំណត់សម្គាល់ចុងទំព័រនៃដីកាដំណោះស្រាយនោះផងដែរនៅរសៀលនេះយើងត្រូវ បានស្នើឲ្យធ្វើការកត់សម្គាល់លើឯកសារយោងដែលមានកំណត់សម្គាល់ក្នុងចុងទំព័រនៃដីកាដំណោះស្រាយនិងកថាខណ្ឌទាំងឡាយដែលពាក់ព័ន្ធទៅនឹងសាវតាប្រវត្តិសាស្ត្រដូច្នេះសាវនាការនេះគឺជាឱកាសមួយសម្រាប់ខ្ញុំក្នុងការបំភ្លឺនិងបង្ហាញថាការអះអាងទាំងនេះសុទ្ធតែមានហេតុផលត្រឹមត្រូវ ខ្ញុំបាទសូមបំភ្លឺការអះអាងរបស់ខ្ញុំដោយសូមលើកជាឧទាហរណ៍អំពីបញ្ហាដែលយើងបានជួបប្រទះពេលដែលយើងពិនិត្យលើឯកសារទាំងឡាយដែលមាននៅក្នុងកំណត់សម្គាល់ចុងទំព័រនៃដីកាដំណោះស្រាយជាទូទៅ
ើយយើងក៏ឃើញក្នុងផ្នែកដែលពាក់ព័ន្ធនឹងសវនាការប្រវត្តិសាស្ត្រដូចតទៅចំណុចទី1ឯកសារមួយចំនួនมันទាំងមាននៅក្នុងសំណុំរឿងស៊ើបអង្កេតផងឧទាហរណ៍កំណត់សម្គាល់ជើងទំព័រលេខ3655កំណត់សម្គាល់ជើងទំព័រលេខ4120និងមួយផ្នែកនៃជើងទំព័រលេខ33ជាដើមចំណុចទី2យើងខ្ញុំក៏សម្គាល់ឃើញថាចំពោះឯកសារដែលមានស្រាប់នៅក្នុងសំណុំរឿងឯកសារយោងនោះមិនគួរឲ្យជឿជាក់បានឧទាហរណ៍ឯកសារយោងមិនត្រូវគ្នាតលតែសោះនឹងអ្វីដែលសរសេរក្នុងកថាខណ្ឌមិនថាឯកសារយោងនិយាយផ្សេងក៏សង្ខេបនៅក្នុងកថាខណ្ឌនោះមានន័យផ្សឹងឧទាហរណ៍ឯកសារ D288/4.23.1 កំណត់សម្គាល់ជើងទំព័រលេខ3658និងកំណត់សម្គាល់ជើងទំព័រលេខ3659ឯកសារជាភាសាបារាំងជួនកាលទៅត្រូវគ្នាជាមួយនឹងឯកសារជាភាសាអង់គ្លេសក៏ប៉ុន្តែអត់ត្រូវគ្នាជាមួយនឹងឯកសារជាភាសាខ្មែរបាទបើតែឯកសារតែមួយក៏សម្គាល់តែមួយខ្លឹមសារខុសគ្នាឧទាហរណ៍នៅក្នុងឯកសារ D288/4.25/1បាទត្រង់កំណត់សម្គាល់ជើងទំព័រលេខ3659និងកំណត់សម្គាល់ជើងទំព័រលេខ3663 63ចំណុចមួយទៀតថាឯកសារមួយចំនួនមិនមានចុះកាលបរិច្ឆេទទេនឹងមានការចង្អុលបង្ហាញដែលគិតថាវាជាឯកសារពីសម័យកម្ពុជាប្រជាធិបតេយ្យនោះតែគ្មានអ្វីបញ្ជាក់ឯកសារនេះគឺថាវាចេញភាសាដើមជាភាសាខ្មែរប៉ុន្តែត្រូវបានបកប្រែជាភាសាអង់គ្លេសឯកសារនោះអាចបកប្រែដោយអ្នកបកប្រែនៅតុលាការយើងនេះឬក៏អ្នកបកប្រែផ្សេងទៀតឧទាហរណ៍ឯកសារ D366/7.1.559ត្រង់កំណត់សម្គាល់ជើងទំព័រលេខ25ជាដើមខ្ញុំសូមបញ្ជាក់ជូនត្រង់នេះថាឯកសារដែលមានជាភាសាដើមជាភាសាខ្មែរក៏ប៉ុន្តែកាប់តាមភាពពិតភាសាខ្មែរនោះពុំមាននៅក្នុងសំណុំរឿងទេបែរជាមានតែភាសាអង់គ្លេសបាទហើយដល់ទៅពេលដើម្បីឲ្យបានទៅជាភាសាខ្មែរវិញត្រូវបកពីយកអង់គ្លេសហ្នឹងមកបកទៅជាខ្មែរវិញអញ្ចឹងអាភាពដើមនៃឯកសារជាភាសាខ្មែរនោះគឺអត់មានបាទចំណុចទី4ឯកសារមួយចំនួនមិនពាក់ព័ន្ធនិងមិនមានមិនមែនជាភស្តុតាងទេឧទាហរណ៍ឯកសារដែលមានលេខ D160 និង D160/2ត្រង់កំណត់សម្គាល់ជើងទំព័រលេខ26និងឯកសារ D84/1ត្រង់កំណត់សម្គាល់ជើងទំព័រលេខ4637
lần này chúng tôi cầm nói xong coi trong tổng bộ đã bị bọn nâng phá rị bọt bảo vật xa chỉ tù tư. Ai cả xa đã miên nâu còn lại nữ. Cứ tràn bài tràn giang ná. Dương phía ông xông bài anh chạy chịu bây bảo phết chịu lẹ cả nạ bóng bruôn. Bảo phết tì mũi cứ tiệ tông tư nâng ai cả xa bạch chạy bọn đọc hiệp nơi Campuchia và chia thập bát tay đại chỉ ai cả xa địa quan bị chăn năm bị quan mồi rơi chết sập là hốt đó chăn năm bị quan mồi rơi chết sập rầm buồn đại chỉ ai cả xa Campuchia bạc Campuchia rứa co ai cả xa robo rắn nạ xe rụp rụm chiến rứa co rì rọ tham bị ba rụp rụm chiến đại trời ban phẩm mồi Krawi pi robot Campuchia bagi terpatai dua rulom no. Prophet ai kesan ti pi kuci ai kesan sathirna. Ai kesan ni rumian antabot sarapon rumian antabot sumpiap same same nong amlong pel neng krawi robot Campuchia bagi terpatai rumian silpeu neng antabot sase daunya serai ciriu pi benda sekap cilai ni dia cedam. Ai cả xa tị bấy, bảo phết ai cả xa tị bấy, cứ ai cả xa tổ lạc ca. Cầm nót hát đáp chẩm lời, miên đôi chìa, cầm nót hát đáp chẩm lời xạ xấy, nông bê sư bằng kết, bảo tệ trả rực xạ khách cắm. Rư co, xạ khách cắm đào, thôi lang đòi xạ xây khăn ông bê xạ mạng cá nơi khăn ông xâm lòng rương xôn xôn mùi dịch đàm. Tòa tư nít khi bác xông bình dụng bì chùm nát thân ạ ai cả xa này mùi đà dương khi ông xôn à làng. Chỉ lẽ bói bình xa đào thêm tiết. Ai cả xa đã tiệm tôn từ nâng bà chạy bọn đập hiệp này rồi bọc Campuchia bà chạy thập bật tay. Có, tí muối, chúm nói có, cá khoác khát bò đầm miền tiệm tôn từ nâng rồi biếp rồi bọc để xa tụng ai cả xa cởi bà tí cá này. Ai cả xa xa mây, thầm mây tiền ổn ní cư bàn rô khơi nâng miền bình chôn nâng nông cầm nót chương tùm bò này đề ca đồng nọ sài đại ban máu pi mấy triệu mần đô ai cả xa DC Camp chúng tôi ai cả xa khá khang mê thị vi ca pia mình miên po nằm miên chạy tên tình nâng rộ biếp đài mấy triệu mần đô ai cả xa DC Camp ní bảo mô chong krong nụ tol tại sao ô thị ho ai cả xa đi bay rồi đọc bay slap muối chật pí chật pí rồi ha sập rầm bay ai cả xa đi bay rồi học sập rầm muối slap rầm pí slap muối sầm tô chật muối chất pram rồi, hà sắp rằm buồn. Ai cả xa, ọ, ai, mà phấy, chất xam sắp mùi. Ai cả xa, đi, bây rồi, học sắp rằm mùi, slap rằm pí, chạch muối, chạch bàm pì. Chúng ta ai cả xa tiền nụ, mình miên tiền cho cao bà rạch hà tiệt phòng. Ở thì họ ai cả xa đi bây rồi học sập bàm muối, sạch bàm pì, chạch muối, chạch bàm rồi, hà sập bàm buôn chạch đàm. Xâm rạp, ai cả xa đọc tới tiết, cầm nát hai sạch đạp chẩm lại, xạ xây rồi bỏ
Lok Chang Yuk, Prom Tiang, website nei Mechhek Mondol Aikasa DC Camp, at our young to tour ban catching all behind Klakla, on P. Propop Aikasa. On Thai, Port the Mintang Nu, no mean question law, the dial. Oti Ho, Aikasa that ban Mok P. Swedish collection. Come wrong, I guess, out of what they say. I young men put the butt for them being by the tour band be fang be run out say room room chin. Chúng xung xua tha ta cầm rong ai cả xa suy ai ní trời ban chọn rong giang đôi mặt đầy đòi rụp biệp na đòi nhẹ na ta ai cả xa chẳng nút trời ban promo tam rịa ông ca thả ban bộc cô nát lá nở pe na ta ai cả xa chẳng ngon nút trời ban rịa xa túc nông lẹ khăn đôi mặt đầy rồi hốt đò pe bạch chun một căn mặt chẹt mặt đôi ai cả xa DC Camp đi. Ai cả xa đại ban mau pi bản đa xa than này quốc tua sảnh. Dương miên tơ sơn nào ở đây tung bạc đều vót chấm nuôn pram lê. Nâng dịch ở đây này nom rồi bỏ bạc của mình đi. Cho ngày thì mập thấy khai u sự phía chín năm bị quan bằng bồ đề chật sự bầm mùi. ตัวสนาบดีจังพรามเลยนี่ขึ้นบ้านสมมันอ่านเอกสารโอเคสิ่งใดในน้อมระบบปะกุมินิมุยปะกุมินิกัมพูชีจำนวนมุยฉบับนู้นมีนเลยไอกระซ่าดีใบรอยหกสับประมุยสลับประมปี จุดมวยจุดหกสมวยทางเมธีวิกาปีได้สมเอาสมตัวบานสมตัวตัวสมอาจตัวบานโปรดมีนบานจราอันแทนเตี้ยเลือโปรดมีนได้ตัวบานปีบรรดาสารทานในกุกตัวสลาย แต่ไอกระซ่าที่ก้อนนู้นทัดนึ่งตัวสไลน์ปีชนะมวยป้อนประมุ่นร้อยเจ็ดสับประมุ่นหายทัดนึ่งขนมตีนุ่งรอฮอดดอลเปิลมาเชื่อมันดอลไอกระซ่าดีสิเคมเตอร์ประมุ่นยกตุกหรือมวยอย่างน่ะเปอร์เซ็นต์บาร์โดยเฉพาะหายโดยมันได้บัญชีไอกระซ่าได้เลือกล้างขังเลยนี้บ่ายเจ็ดทัดนึ่งขนมบรรดา บรรดาสารทานในกุกตัวสไลน์ตัวเองบันทึกทางจังหวัดเจียท่าตากุกตัวสไลน์บันทึกตัวไอกระสานได้ระเบียบหน้าได้รู้มือก็ไอกระสานจากอ่อนนู้บานออกปีประพบนาเวงตาเนื้อเปย์ได้ไอกระสานจากอ่อนนู้ตระบันบรรจุนตะกันบรรดาสารทาน ในกุกตัวสไลน์นู่นในเป็นอะไรให้เนี่ยน่าจะเนี่ยบรรจุไอกระซ่าถึงอ่อนนู่นตะการตีนู่นมือประเภทเตี้ยเตี้ยโตตัวหนึ่งไอกระซ่าแต่บานจะเจนมาปีประพบกระทรวงมหาดไทย ลูกช้างยุคบ้านบางฮันจูนสหชาติกรามเซอร์มังเกธาไอกระซาสำคัญมวยจำนวนท่อมตระบานคางเวียดนามโปรโมตุกมุนดังดะในกระทรวงมหาดไทยตาเกมีนดังเตธาไอกระซานาคละตามีนดังเตธา เวียดนามบานประมูลยกไอกระซาเนื้อตีนาบานประมูลปีกันไรนะลูกช้างยุคกอดบานจังอ๋อบางฮันทาขมายยืง
ban chui pua Việt Nam nong ca promol ai ca sa tiang nu tuk lok ban sna som oi dak chmuoh chea phisa dak chmuoh khmae tiang oh ban dak chmuoh ai ca sa chea khmae tiang oh krom me thivi ka pia mun ban totuol poadamien na muoy ampi rueng rauk ban to te tiet leu ka sna som nu lai yeung khnyom yol tha ការកោះហៅជនទាំងនោះឲ្យមកបង្ហាញមុខចំពោះមុខអង្គជំនុំជម្រះពិតជាមានប្រយោជន៍ដល់ការបង្ហាញពីភាពគួរឲ្យជឿជាក់បានលើឯកសារទាំងអស់នេះប្រភេទឯកសារមួយក្រុមទៀតគឺឯកសារដែលសប្បុរសជនប្រគល់ជូនមជ្ឈមណ្ឌលឯកសារ DC Camp យើងមានសេចក្តីណែនាំយើងមានឃើញសេចក្តីណែនាំរបស់បកកុម្មុយនីសកម្ពុជាមួយច្បាប់និងសេចក្តីសម្រេចរបស់គណៈកម្មាធិការមជ្ឈមរបស់បកកុម្មុយនីសកម្ពុជាមួយច្បាប់ដែលត្រូវបានគេប្រគល់ជូនទៅឲ្យមជ្ឈមណ្ឌលឯកសារ DC Camp តាក់ទងទៅនឹងសេចក្តីណែនាំរបស់បកកុម្មុយនីសកម្ពុជាលោកឆាងយុបានជម្រាបជូនសហចក្រមស៊ើបអង្កេតថាលោកប៊ិនគីណានបានផ្ដល់ឯកសារនេះជូនមជ្ឈមណ្ឌលឯកសារ DC Camp នៅក្នុងអំឡុងឆ្នាំ1995ក៏ប៉ុន្តែមេធាវីការពារក្តីមិនមានព័ត៌មានតាក់ទងទៅនឹងរបៀបដែលលោកប៊ិនគីណានបានប្រមូលឯកសារនោះឡើយចំណែកឯសេចក្តីសម្រេចរបស់គណៈកម្មាធិការមជ្ឈិមក្រមមេធាវីការពារសង្កេតឃើញថាមានព័ត៌មានផ្ទុយគ្នាចំណុចខតទៅនឹងក្រមមេធាវីការពារក្តីសង្កេតឃើញថាជួនកាលមានព័ត៌មានផ្ទុយគ្នាឧទាហរណ៍ចំពោះចំណុចដែលតាក់ទងទៅនឹងសេចក្តីណែនាំចុះថ្ងៃទី30ខែមីនាឆ្នាំ1976នៅក្នុងឯកសារ OI 6.3 ឯកសារនេះប្រហែលជាត្រូវបានផ្ដល់ទៅឲ្យលោកសាស្ត្រាចារ្យប៊ិនគីណានដោយលោកខៀវកញ្ញរិទ្ធលោកសាស្ត្រាចារ្យប៊ិនគីណានបានបញ្ជាក់ជូនសហចៅក្រមស៊ើបអង្កេតថានៅឆ្នាំ1980ឬឆ្នាំ1981លោកខៀវកញ្ញរិទ្ធបានឲ្យឯកសារច្បាប់ដើមទៅគាត់ហើយគាត់បានថតចម្លងរួចក៏សងទៅគាត់វិញតាមរយៈលិខិតចុះថ្ងៃទី30ខែមីនាឆ្នាំ2010លោកប៊ិនគីណានបានជម្រាបទៅសហចក្រមស៊ើបអង្កេតថាលោកឃើញឯកសារនេះក្នុងពេលទន្ទឹមគ្នានឹងការរកឃើញកំណត់ហេតុអង្គប្រជុំនៃគណៈអចិន្ត្រៃយ៍នៅក្នុងគណៈរដ្ឋមន្ត្រីនៃរបបខ្មែរក្រហមនិងនៅក្នុងសមាជិករដ្ឋាភិបាលខ្មែរក្រហមសំទោសនៅក្នុងផ្ទះសមាជិករដ្ឋាភិបាលខ្មែរក្រហមនៅតាមវិធីកម្ពុជាក្រោមប៉ុន្តែនៅក្នុងអត្ថបទមួយសរសេរដោយលោកចនឌីស៊ីរ៉ូខារីនិងលោកឆាងយុក្រុមចំណងជើងថា documenting the crime of democratic Cambodia អ្នកនិពន្ធបានបង្ហាញថាឯកសារទាំងនោះត្រូវបានបញ្ជូនទៅឲ្យលោកខៀវកញ្ញរិទ្ធតាមរយៈអ្នកតំណាងការិយាល័យរណសេគឺរណសេរបស់សាធារណរដ្ឋប្រជាមានិតកម្ពុជាបន្ទាប់ពីតុលាការប្រជាជនបដិវត្តឆ្នាំ1979បានកាត់ក្តីរួចចំណែកឯកន្លែងផ្ទុកឯកសារច្បាប់ដើមទាំងនោះគឺលោកខៀវកញ្ញរិទ្ធបានបញ្ជាក់តាមរយៈលិខិតមួយចុះថ្ងៃទី26ខែមេសាឆ្នាំ2010ថាលោកមិនអាចធានាបាននៅការរក្សាទុកឯកសារទាំងនោះទេ
ប៉ុន្តែបញ្ជាក់ថាឯកសារទាំងអស់ដែលផ្ញើជូនលោកប៊ិនគីណានសុទ្ធតែជាឯកសារថតចម្លងតាមច្បាប់ដើមទាំងអស់ដោយយល់ឃើញថាសារៈសំខាន់នៃឯកសារទាំងអស់នោះណាមាននៅក្នុងសំណុំរឿង002មេធាវីកាភៀក្តីគឺថាចាំបាច់ត្រូវតែបំភ្លឺឲ្យបានច្បាស់ពីព័ត៌មានទាំងអស់នេះនឹងក៏ហៅឲ្យមកបង្ហាញចំពោះមុខអង្គជំនុំជម្រះចំពោះជនដែលបានផ្ដល់ព័ត៌មានដល់ក្រុមមេធាវីកាភៀក្តីស្ដេច1តកតងទៅនឹងកលតិស័កនៃការរកឃើញឯកសារទី2តកតងនឹងកលតិស័កនៃការបាត់បង់ឯកសារចំណុចគោលការទទួលបាននៅឯកសារសម្ងាត់បំផុតនេះជាសិទ្ធិរបស់មេធាវីកាពីខាងមេធាវីកាពីដែលស្នើសុំអាចទទួលយកមកពិនិត្យនៅឯកសារសម្ងាត់បំផុតដែលចំណាត់ថ្នាក់ដោយតុលាការនេះលោកសហចក្រមស៊ើបអង្កេតបានធ្វើការស៊ើបសួរតាក់ទិនទៅនឹងរបៀបរបបរក្សាឯកសារមួយចំនួនក៏ប៉ុន្តែកិច្ចស៊ើបសួរមួយចំនួននិងលិខិតឆ្លើយឆ្លងជាច្រើនជាពិសេសលិខិតឆ្លើយឆ្លងជាមួយលោកប៊ិនគីណានត្រូវបានចាត់ថ្នាក់ជាឯកសារសម្ងាត់បំផុតគឺមានឯកសារ D 269/4តាក់ទងទៅនឹងដែលតាក់ទងទៅនឹងលិខិតឆ្លើយឆ្លងរបស់លោកប៊ិនគីណានជាមួយនឹងសហប្រាជ្ញាខែកញ្ញានិងខែតុលាឆ្នាំ2011ខាងមេធាវីកាពីក្តីបានលើកឡើងពីបញ្ហានៃការទទួលយកនៅឯកសារសម្ងាត់បំផុតដែលមាននៅក្នុងសំណុំរឿងនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2011អង្គជំនុំជម្រះបានផ្ដល់ចម្លើយតាមរយៈអនុសារណៈថាអង្គជំនុំជម្រះកំពុងពិនិត្យឯកសារទាំងនោះហើយថាភាគីនឹងទទួលបានការជូនដំណឹងនៅពេលចក្រមអនុវត្តកិច្ចការនេះចប់សពគ្រប់ប្រភេទឯកសារទី2គឺឯកសារសាធារណៈដែលខ្ញុំបានលើកជូនបាញ់មិញនេះគឺមានដូចតទៅចំណុចកតាក់ទងសៀវភៅនិងអន្តបទសរសេរដោយអ្នកស្រាវជ្រាវនៃគ្រឹះស្ថានសិក្សាជាដើមទី1យើងខ្ញុំមានបំណងបញ្ជាក់ថាការដែលចេះតែទទួលយកអន្តបទណាក៏បានក្នុងពេលណាក៏បានពិតជាមិនអាចទទួលយកបានទេមានតែទំព័រមួយចំនួនឬសំរងឃ្លាណាមួយដែលមានកំណត់យ៉ាងច្បាស់លាស់ប៉ុណ្ណោះទើបអាចចាត់ទុកថាអាចទទួលយកបានសូមរំលឹកថានៅក្នុងសំណុំរឿង001អង្គជំនុំជម្រះបានវាតម្លៃថាសៀវភៅមិនមែនផុសតាងតាមន័យដោយបៀនចែងក្នុងវិធាន 87.2 នោះឡើយមានថាសៀវភៅមិនមែនជាផុសតាងទេម្យ៉ាងទៀតដោយសារតែមូលហេតុដូចបានបង្ហាញជូនពីមុនមកនេះឯកសារថ្មីក្រោយព្រឹត្តិការណ៍ខ្មែរក្រហមយើងខ្ញុំគិតថាសៀវភៅមិនអាចសន្និមត់ថាទទួលយកបានឡើយនៅក្នុងដំណាក់កាលនេះតើមកពីហេតុអ្វីគឺប្រកាសជាមកពីស្នាដៃទាំងអស់នោះផ្អែកទៅលើឯកសារដែលមិនគួរឲ្យជឿបានដូចគ្នានេះដែរចំពោះអន្តបទដែលសរសេរដោយអ្នកស្រាវជ្រាវនៅគ្រឹះស្ថានសិក្សាហើយដូច្នេះទើបយើងខ្ញុំជំទាស់មិនទទួលយកឯកសារទាំងអស់នោះដរាបណាអ្នកនិពន្ធមិនបានបង្ហាញមុខនៅសវនាការអ្វីដែលយើងចង់បានគឺថាមនុស្សទាំងនោះបង្ហាញពីប្រភពឯកសារនិងបង្ហាញពីវិធីសាស្ត្រ
nei ka bok srai robos khluon neu pe da khluon promol aikasa ye khnyom som vi damlai tha dambei o aikasa muoy aich totu yok ban ong chumnom chumreah ning phieki trou mien rol podamien dai aich ao jeung kamnot ti muoy teak tong to ning atasanyan nei rol aikasa dael sam ang ti 2 bncheak pi yathapheap nei aikasa sam ang nu to bei chea tam riyak ka phdol aikasa banthaim kdai rư sakhay kam banthaim kdai ti 3 teak tong to ning vithi sah bok srai aikasa chi pisah neu pe dael vithi sah nu phai te lœu aikasa muoy chumnuom seing tiet rư sakhay kam neu khnom karnai ni មេធាវីស្នើសុំព័ត៌មានដូចគ្នានេះដែរដូចមានចែងនៅក្នុងចំណុច1និងចំណុច2ដោយសារមូលហេតុទាំងអស់នេះយើងខ្ញុំសូមជំទាស់ទៅនឹងការដែលប្រកាសទទួលយកស្នាដៃឬអត្ថបទសរសេរដោយអ្នកស្រាវជ្រាវពីសាកលវិទ្យាល័យឬពីគ្រឹះស្ថានសិក្សានានាដែលបានចោះនៅក្នុងកំណត់ជើងទំព័រនៃដំណោះស្រាយនៃដីកាដំណោះស្រាយដែលអ្នកនិពន្ធទាំងអស់នោះទី1ត្រូវបានកោះហៅឲ្យមកបង្ហាញនៅចំពោះមុខអង្គជំនុំជម្រះតើអ្នកនិពន្ធទាំងនោះនឹងមិនមកបង្ហាញមុខដោយផ្ទាល់នៅក្នុងសវនកម្មទេទី2មិនត្រូវបានកោះហៅឲ្យមកបង្ហាញខ្លួនស្នាដៃនិងអត្ថបទយ៉ាងនោះលើកលែងតែពីតួនាទីនិងមុខងាររបស់ជួនជាប់ចោតគឺថាកូនក្តីរបស់ខ្ញុំបានមានសិទ្ធតទល់ជាមួយនឹងអ្នកនិពន្ធទាំងអស់នោះដោយអនុលោមតាមវិធាន 87.4 នៃវិធានផ្ទៃក្នុងចំណុចខទាក់ទងនឹងអត្តបទសារព័ត៌មានយើងខ្ញុំជំទាស់ទៅនឹងការដែលប្រកាសទទួលយកអត្តបទសារព័ត៌មានដែលមានចោះនៅក្នុងកំណត់ជើងទំព័រនៃដីកាដំណោះស្រាយដែលអ្នកសរសេរអត្តបទទាំងនោះមិនត្រូវបានកោះហៅឲ្យមកបង្ហាញខ្លួននៅចំពោះមុខអង្គជំនុំជម្រះឧទាហរណ៍មាននៅក្នុងឯកសារ D 367/1.1.278ចំណុចមួយទៀតតកតនឹងអត្តបទសារព័ត៌មាននេះដែរគឺប្រតិបត្តិ Foreign Broadcast Information Service របស់ FBIS ដូចលោកមេធាវី Michael Canova បានលើកមុននឹងបតាមសហព្រះអញ្ញាប្រតិបត្តិទាំងអស់នោះសុទ្ធតែត្រូវបានបង្កើតឡើងដោយពួក CIA ដើម្បីបម្រើរដ្ឋាភិបាលអាមេរិកហើយមានអត្តបទបកប្រែរបាយការណ៍ដែលប្រមូលបានពីស្ថានីយ៍ពិសេសរបស់ CIA ទទួលបន្ទុកតាមដានប្រព័ន្ធផ្សព្វផ្សាយទៅកាន់សាធារណជនលើពិភពលោកប្រតិបត្តិដែលមានភ្ជាប់នៅក្នុងឧបសម្ព័ន្ធប៉ះពាល់អ្នកទាំងអស់គ្នានៅប្រទេសកម្ពុជាហើយស្ថិតនៅក្នុងចន្លោះពេលពីថ្ងៃទី2ខែមករាឆ្នាំ1975ដល់ថ្ងៃទី31ខែមករាឆ្នាំ1979គឺចន្លោះពេលដែលCIA បានប្រមូលឯកសារទាំងអស់នោះដើម្បីផ្សព្វផ្សាយលើពិភពលោកនៅក្នុងចន្លោះនៅក្នុងនោះរួមមានបញ្ចូលទាំងការបកប្រែឯកសារទំនាក់ទំនងផ្លូវការដែលប្រកាសតាមវិទ្យុដោយរាជរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យប
មានរដ្ឋាភិបាលបាទគឺរាជរដ្ឋាភិបាលរួមរំជាតិកម្ពុជាសហប្រាជ្ញាបានបែងចែកប្រភពឯកសារជា2មួយគឺសារទូលេខនៃទីភ្នាក់ងារសារព័ត៌មានអន្តរជាតិជាពិសេសទីដូច Reuters និង AFP យើងខ្ញុំជំទាស់ទៅនឹងឯកសារទាំងនេះដោយសារតែមានមូលហេតុដូចគ្នាទៅនឹងអត្ថបទសារព័ត៌មានដូច្នោះដែរពីព្រោះវាជាឯកសារដែលយកទៅដើម្បីផ្សព្វផ្សាយតាមស្ថានីយ៍វិទ្យុលើពិភពលោកទី2របាយការណ៍ដែលសឹងតែធ្វើឡើងជារៀងរាល់ខែតាមការផ្សព្វផ្សាយតាមវិទ្យុជាផ្លូវការនៃរាជរដ្ឋាភិបាលរួមជាតិកម្ពុជាយើងខ្ញុំសូមជំទាស់នឹងឯកសារនេះផងដែរដែលហេតុថាយើងខ្ញុំមិនបានទទួលខ្សែអត្តសម្លេងឬឯកសារច្បាប់ដើមជាលិលាអសអំពីរបាយការណ៍ដែលធ្វើឡើងដោយទីភ្នាក់ងារ CIA នោះទេសាស្ត្រីម្នាក់ដែលត្រូវបានយកចម្លើយនៅដំណាក់កាលស៊ើបអង្កេតបានទទួលស្គាល់ថាគាត់ធ្លាប់បានស្ដាប់វិទ្យុផ្សាយសម្លេងរបស់កម្ពុជាប្រជាធិបតេយ្យតែគាត់មិនយល់អ្វីទាល់តែសោះព្រោះពាក្យពេចន៍ត្រូវបានផ្លាស់ប្ដូរទាំងស្រុងពាក្យពេចន៍ភាសាដែលប្រើក្នុងរបបកម្ពុជាប្រជាធិបតេយ្យហ្នឹងគឺពុំមានលក្ខណៈដូចជាភាសាខ្មែរទាំងស្រុងទេដោយសារការប្រើពាក្យខ្លះជាពាក្យបដិវត្តន៍គឺមានតែសំអាងលើខ្សែអត្តសម្លេងនោះហើយទើបគាត់អាចទទួលយកព័ត៌មានគ្រប់គ្រាន់ដើម្បីបង្កើតជាសំណុំឯកសារបានចំណែកឯកសារ FBIS នេះវិញគឺมันមានឯកសារដើមជាភាសាខ្មែរទេអង្គជំនុំជម្រះក៏មិនមានគម្រោងក៏ហៅអ្នកបកប្រែឬបុគ្គលិក CIA នោះមកអំភ្លឺដែរចំណុចគោលទាក់ទងទៅនឹងបទសម្ភាសន៍យើងខ្ញុំសូមជំទាស់ទៅនឹងការប្រកាសទទួលយកសេចក្តីប្រកាសរបស់ជួនចាប់ចោតឬអ្នកផ្សេងទៀតដោយគ្មានការថតសម្លេងដែលរៀបការដោយអត្តបទសារព័ត៌មានគ្មានឯកសារណាមួយដែលត្រូវបានយកមកកត់ត្រាឡើងវិញទាំងអស់ចំពោះការសួរឆ្លើយនៅក្នុងពេលសម្ភាសន៍ឡើយជួនកាលគ្រាន់តែជាសេចក្តីសង្ខេបនៃកំណត់ហេតុរបស់អ្នកធ្វើសម្ភាសន៍ដោយមនុស្សទី3ណាម្នាក់ហើយជួនកាលជួននោះមិនទាំងមានវត្តមាននៅពេលសម្ភាសន៍នោះទៀតផងបាទมันមានឯកសារណាដែលអាចកំណត់ថាតើធ្វើបទសម្ភាសន៍នៅពេលណាជាមួយនឹងវត្តមានរបស់អ្នកណាខ្លះអស់រយៈពេលប៉ុន្មានឬមួយថ្ងៃឬច្រើនថ្ងៃណាក្នុងបរិបទកលៈទេសៈអីឬជួនកាលអនុអត្តសញ្ញាណរបស់អ្នកធ្វើបទសម្ភាសន៍នោះទៀតក៏គ្មានដែរនៅពេលដែលគេមិនស្គាល់អ្នកធ្វើសម្ភាសន៍ឯកសារនោះគួរតែត្រូវប្រកាសថាមិនអាចទទួលយកបានឡើយចំពោះអ្នកផ្សេងទៀតយើងខ្ញុំសូមទាមទារឲ្យមានការកោះហៅអ្នកដែលធ្វើសម្ភាសនោះមកចូលក្នុងសវនកម្មនេះផងដែរប្រភេទឯកសារទី3គឺឯកសារតុលាការក្នុងឯកសារតុលាការនេះមានកំណត់ហេតុស្ដាប់ចម្លើយសាក្សីក្នុងពេលស៊ើបអង្កេតប្រតិចរិកសវនកម្មនៅក្នុងសំណុំរឿង001នៅកំណត់សម្គាល់ចុងទំព័រនៃដីកាដំណោះស្រាយចំពោះផ្នែកដែលពាក់ព័ន្ធទៅនឹងសវនាប្រវត្តិសាស្ត្រយើងឃើញមានកំណត់ហេតុស្ដាប់ចម្លើយសាក្សីដែលត្រូវបានកោះហៅឲ្យមកបង្ហាញខ្លួននៅចំពោះមុខតុលាការព្រមទាំងប្រតិចរិកសក្ខីកម្មសាក្សីនៅក្នុងសំណុំរឿង001នឹងកំណត់ហេតុស្ដាប់ចម្លើយសាក្សីដែលមិនត្រូវបានកោះហៅនោះផងដែរយើងសូមជំទាស់លើកំណត់ហេតុស្ដាប់ចម្លើយសាក្សីដែលបានលើកឡើងនៅកំណត់សម្គាល់ចុងទំព័រនៃដីកាដំណោះស្រាយ
ចំពោះសាក់សីណាដែលត្រូវបានកោះហៅឲ្យមកបង្ហាញខ្លួនតែពួកគេមិនបានមកផ្ដល់សក្ខីកម្មនៅចំពោះមុខអង្គជំនុំជម្រះយើងខ្ញុំសូមជំទាស់លើប្រតិចារិកសក្ខីកម្មសាក់សីក្នុងសវនាការក្នុងសំណុំរឿង001និងកំណត់ហេតុស្ដាប់ចម្លើយសាក់សីដែលមិនត្រូវបានកោះហៅឲ្យមកបង្ហាញខ្លួនឬដែលនឹងមកបង្ហាញខ្លួនតែម្ដងនោះខ្ញុំសូមរំលឹកដល់អង្គជំនុំជម្រះថាយើងមិនអាចយកឯកសារមួយយកមកចោតដោយយោងតាមស្មារតីនៃវិធាន87.3 ចំណុចខនៃវិធានទីក្នុងបានឡើយដរាបណាកូនក្តីខ្ញុំបាទមិនបានការធានានៅសិទ្ធិរបស់គាត់ដែលមានចែងនៅក្នុងវិធាន 84.1 នៃវិធានទីក្នុងការទទួលបានការតទល់គ្នាជាមួយម្ចាស់សក្ខីកម្មឬក៏ម្ចាស់នៃសេចក្តីថ្លែងការណ៍នោះនៃអ្នកដែលថ្លែងការណ៍នោះខ្ញុំសូមរំលឹកផងដែរថាយើងខ្ញុំបានលើករួចហើយអំពីបញ្ហានេះកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2011នៅក្នុងឯកសារ E96/4ដែលថាជួនកាលវាអាចទៅរួចចំពោះភាពដែលអាចទទួលយកបាននៃសេចក្តីប្រកាសពីមុនមកនោះជំនួសឲ្យសក្ខីកម្មដោយផ្ទាល់មាត់ដោយពុំមានការសួរតទល់ណាមួយប៉ុន្តែវាគ្រាន់តែជាករណីពិសេសតែប៉ុណ្ណោះនឹងបានតែក្នុងករណីដោយឡែកណាមួយនឹងត្រូវគោរពតាមលក្ខខណ្ឌដ៏តឹងរឹងទៀតផងយើងធ្លាប់បាននិយាយកាលពីពេលនោះថាបញ្ហាទាំងនេះនឹងត្រូវលើកនៅពេលជាក់ស្ដែងក្នុងឯកសារដែលជាសក្ខីកម្មនេះមានច្រើនតែខ្ញុំបាទសំលើកសម្គាល់ខ្លះឧទាហរណ៍នៅក្នុងឯកសារ D91/10ឯកសារ D10 សំទោស 107/3 ឯកសារ D107/2ឯកសារ D91/3ឯកសារ D91/25ឯកសារ D167ឯកសារ D147ឯកសារ D201/8ឯកសារ D91/4ឯកសារ D91/9ឯកសារ D125/160ឯកសារ D200/3ឯកសារ D200/9សំទោសឯកសារ D200/5ឯកសារ D141/1ឯកសារ D199/20ជាដើមបាទដូច្នេះឯកសារទាំងអស់នេះបានបញ្ជាក់ពីចំណុចខ្វះខាតដែលយើងមិនអាចទទួលយកបានយើងបាននិយាយយ៉ាងដូចនេះនៅថ្ងៃនេះខ្ញុំសូមនិយាយសារឡើងវិញពីការចាំបាច់នៃការដេញដោលលើឯកសារហើយត្រូវធ្វើឡើងតាមភាពជាក់ស្ដែងគឺក្នុងឯកសារនីមួយៗទៅតាមភាពជាក់លាក់នៃឯកសារមួយម្ដងមួយម្ដងដោយវិធីតទល់គ្នានឹងជាបន្តបន្ទាប់នៅក្នុងពេលសវនាការអង្គហេតុនេះវាជាឯកសារដែលបានដែលមានក្នុងកំណត់ជើងទំព័រនៃដីកាដំណោះស្រាយតកតងទៅនឹងបរិបត្តិប្រវត្តិសាស្ត្រក្នុងដីកាដំណោះស្រាយឬនៅក្នុងបញ្ជីរបស់ភាគីណាមួយ
មិនមានឯកសារណាមួយដែលមិនត្រូវយកមកពិនិត្យបែបនេះហើយអាចត្រូវចាត់ទុកថាមានតម្លៃនោះឡើយបើថាឯកសារដូចលោកប្រធានបានអានវិធានវិធាន 78.2 គឺថាផុសតាងទាំងអស់ត្រូវតែបានដាក់ដើម្បីឲ្យភាគីដេញដោលមុននឹងអាចវិធាន 87.2 ដែលវិធានទាំងអស់ត្រូវតែឯកសារទាំងអស់ត្រូវតែដាក់ដើម្បីឲ្យភាគីអាចដេញដោលមុននឹងយកមកធ្វើការអះអាងក្នុងសេចក្តីសម្រេចជាខ្ញុំបាទសូមបញ្ជាក់សារឡើងវិញថាភាគីសាក់សីឬក៏បុគ្គលដែលជាប់ពាក់ព័ន្ធក្នុងការផ្ដល់ឯកសារត្រូវតែមកបញ្ជាក់ឆ្លើយបញ្ជាក់ចំពោះការប្រមូលនៅឯកសារនោះជាពិសេសក្នុងករណីមជ្ឈមណ្ឌលឯកសារដែលមានលោកឆាងយុជាអ្នកដឹកនាំលោកត្រូវតែមកបំភ្លឺដើម្បីឲ្យភាគីអាចធ្វើការដេញដោលដើម្បីស្វែងរកពីភាពពាក់ព័ន្ធនិងភាពដែលគួរឲ្យជឿបាននៃការប្រមូលឯកសារនោះដោយឡែកក្នុងករណីឯកសារនេះប្រហែលជាលោកឆាងយុមិនមែនជាអ្នកទទួលខុសត្រូវគ្រប់ឯកសារទាំងអស់ទេអាចមានមន្ត្រីរបស់លោកជាអ្នកទទួលបន្ទុកដូច្នេះមន្ត្រីនោះក៏គួរត្រូវបានកោះហៅដើម្បីមកបំភ្លឺពីការទទួលបាននៅឯកសារទាំងអស់នោះដើម្បីបញ្ជាក់ពីភាពត្រឹមត្រូវភាពគួរឲ្យជឿបាននៃឯកសារនោះផងដែរបាទសូមអរគុណបាទអរគុណលោកមេធាវីដែលបានធ្វើបទបង្ហាញនៅការជំទាស់ឥឡូវនេះពេលវេលាសំលមមនឹងសម្រាប់ហើយប៉ុន្តែមុននឹងសម្រាប់ផងខ្ញុំនេះសូមជម្រាបជូនទៅសហប្រិញ្ញាថាថាប្រិញ្ញាមានពេលវេលា1ម៉ោងក្នុងការធ្វើដើម្បីធ្វើការឆ្លើយតបទៅនឹងការជំទាស់របស់មេធាវីទាំង3ក្រុមដែលបានបង្ហាញរួចហើយនេះហើយចំណែកឯមេធាវីនាំមុខតំណាងដើមម្ដងរដ្ឋនេះមានពេល15នាទីសម្រាប់ការឆ្លើយតបនេះដែរដោយសារពេលវេលាដែលបានគ្រោងទុកនេះយើងបានប្រើអស់នៅថ្ងៃនេះហើយមិនមានពេលសម្រាប់បន្តឲ្យចប់ទេអញ្ចឹងកិច្ចការនេះយើងនឹងលើកទៅបន្តធ្វើនៅព្រឹកថ្ងៃស្អែកនៅពេលដែលយើងចូលមកវិញគឺចាប់ផ្ដើមពីចំណុចនេះមុននឹងឈានចូលដល់បញ្ហានានាដែលយើងនឹងត្រូវដំណើរការសម្រាប់ផែនការថ្ងៃទី7ខែមករាឆ្នាំ2012ដូច្នេះសូមភាគីជ្រាបបាទឥឡូវនេះដល់ពេលម៉ោងសូមល្មមនឹងសម្រាប់ហើយដូច្នេះអង្គជំរះប្រកាសសូមផ្អាកកិច្ចដំណើរការសម្រាប់សកម្មភាពថ្ងៃនេះសកម្មភាពលើកទៅបន្តធ្វើនៅថ្ងៃស្អែកចាប់ពីលាម៉ោង9ព្រឹកអនុរមន្ត្រីគុំអនុរដ្ឋមន្ត្រីឃុំឃាំងឲ្យនាំជនជាប់ចោតទាំង3រូបត្រឡប់ទៅកាន់មន្ត្រីឃុំឃាំងវិញហើយនឹងឲ្យនាំពួកគាត់ត្រឡប់នៅមកកាន់សាលសកម្មការវិញទៅព្រឹកថ្ងៃស្អែកបានមុនម៉ោង9ដោយលោកនួនជាហើយនឹងអៀងសេរីទុកនៅបន្ទប់ខាងក្រោមដើម្បីឲ្យគាត់បន្តការតាមដានដំណើរការសកម្មការតាមពីចម្ងាយតាមមជ្ឈបាយសោទោះហើយចំណែកឯលោកខៀវសំផនសូមនាំគាត់មកកាន់សាលសកម្មការដោយផ្ទាល់សូមសម្រាប់ចុះ